ọt miền nè mờ phong mà chẳng cho mau ngay xin rời lại chẳng đã sốt sốt đây chú biết xua à đi xua, ai xôm lợn đay, chụp điệp xua, bọc mai bằng bồn mà, cho nó chết không ai. Hay giờ này ngày này ngày này ngày thì pram ấy, thì pram rồi thì bơm muối, thì pram ấy, thì pram mà nó buồn ngày tiết cứ dương đòi pel về lia đại dương từ vật lập cho bờ tây Campuchia. Đại miên bốc mai bóng phố ôn tu tiang bị phốp lốc cùng phong tại hò hà nửa lơ dùn hò mà nhất cứ tự đo thay ấy bà mà dùn hò nền cho mùi là Pusina xí nà mà bị xã rốt ảm rịch chẳng ca thơ miên tập phùm này vọt mùi ní cứ bật chìa miên châm nạp ở rõm khăn ai tệ tiên nhạc quan trô lơ bị phốp lốc bàn miên mê được nóm thông thông lơ bị phốp lốc cứ cái quan trô ដំណើរមាតុភូមិនិវត្តរបស់លោកសំស៊ីហើយដំណើរមាតុភូមិមួយនេះគឺដំណើរឆ្ពោះទៅរកជោគជ័យ 100% ជំនឿចិត្តមាតុភូមិអញ្ចឹងសូមពុកម៉ែបងប្អូននៅក្នុងប្រទេសកម្ពុជាក្រោកឈរជាមួយគ្នាក្រោកឈរជាមួយលោកប្រធានស្ដីទីសមរង្ស៊ីដើម្បីទៅវាយដណ្ដើមយកប្រទេសកម្ពុជាវិញពីបពុះតកូលហ៊ុនព្រោះប្រទេសកម្ពុជាយើងគឺសពថ្ងៃគឺជាប្រទេសផ្ដាច់មុខរបស់ជនផ្ដាច់ការហ៊ុនសែនអញ្ចឹងម្ដងនេះគឺជាឱកាសល្អបំផុតដែលលោកសំស៊ីបានធ្វើការទូតជាមួយប្រទេសលើពិភពលោកបានជោគជ័យហើយគាត់បានជ្រើសរើសយកថ្ងៃ9វិច្ឆិកាគឺជាថ្ងៃវិលត្រឡប់ទៅប្រទេសកម្ពុជាហើយថ្ងៃ9វិច្ឆិកានេះគឺជាថ្ងៃមួយគឺជាថ្ងៃដូចជាវាមានអភុតហេតុលេខ9នេះបាទលេខ9នេះគឺដូចជាមានអភុតហេតុទី1គឺលោកហ៊ុនសែនទៅប្រជុំនៅអាស៊ានហើយទៅប្រជុំនៅអាស៊ានប៉ះសមាជិកអាស៊ាននោះហុចអាវក្លាកោបាល់ទាត់ហុចជូនហ៊ុនសែនចំលេខ9ប៉ះចំថ្ងៃលោកសំស៊ីមកកម្ពុជាដល់ពេលលេងបាល់ទាត់ខាងបាល់ទាត់អុយ19កម្ពុជាឈ្នះកីឡាបាល់ទាត់នៅលើកោះមួយបាទឈ្នះ9-0ឈ្នះដាច់ផឹងក្នុងប្រវត្តិសាស្ត្រខ្មែរយើងមិនដែលឈ្នះណាដល់9អញ្ចឹងទេទៅមកដល់ស្អែកម្សិលមិញអញ្ចឹងស្រាប់តែឈ្នះគេ9-0អាហ្នឹងវាជាអភូតហេតុមួយដែលអាចជាថ្ងៃបរាជ័យរបស់ជនបាយការហ៊ុនសែនអាហ្នឹងលេខ9ចឹងលោកសំនឹងស៊ីគាត់មិនមែនជាមនុស្សធម្មតាទេគាត់ជាមនុស្សអស្ចារ្យម្នាក់ដែរដែលគាត់ជ្រើសរើសយកថ្ងៃ9វិច្ឆិកាវិលត្រឡប់ចូលប្រទេសកម្ពុជាវាមិនមែនអស្ចារ្យធម្មតាណាបងប្អូនបាទអស្ចារ្យខ្លាំងមែនទែន9វិច្ឆិកាឆ្នាំ1953គឺយើងបានឯករាជ្យពីបារាំងតែ9វិច្ឆិកាដែលលោកសំនឹងស៊ីជ្រើសរើសយកថ្ងៃចូលប្រទេសកម្ពុជានេះបាទមើលទៅគឺដូចជាអភូតហេតុក្នុងប្រវត្តិសាស្ត្រវាមិនធ្លាប់មាននេះអេវាមិនធ្លាប់មានបាទអត់ធ្លាប់មានទេមិនដែលខ្មែរណាលេងឈ្នះ9-0ទាត់បាល់ឈ្នះគេ9-0មិនដែលមានទេធ្លាប់ប្រវត្តិសាស្ត្រប្រមាណទសវត្សកន្លងទៅគឺចាញ់គេសិតតែ0យើង0គេ9គេ10យើងតែ0គេ7យើង0ម្ដងនេះលេងយើង9គេ0យើងឈ្នះយើងឈ្នះហ្នឹងគឺវាហាក់បីដូចជាលោកសំនឹងស៊ីឈ្នះអញ្ចឹងហើយកងកម្លាំងប្រដាប់អាវុធដែលទៅចល័តតបទៅត្រៀមអីអីណានៃស្រាច់តពួកគេមកចំនួននិយាយហ្នឹងគឺវាមិនមែនគេទៅចាប់សំនឹងស៊ីទាំងអស់ទេកងតបកម្ពុជាឧទាហរណ៍ថា
ៅប្រទេសកម្ពុជាកងយោធាមាន 30,000 នាក់ហើយ 10,000 នាក់គេគ្រប់គ្រងហ៊ុនសែន 20,000 នាក់គេគ្រប់គ្រងលោកសំស៊ីអញ្ចឹងអាចកងកម្លាំងយោធានឹងបែកកណ្ងបែកកណ្ងទៅលោកហ៊ុនសែនវិញអញ្ចឹងសេណារីយ៉ូចុងក្រោយរបស់លោកប្រធានសំស៊ីគឺយើងដាក់គោលដៅ3សម្រាប់ចោះចតទី1ព្រំដែនកម្ពុជាថៃឥឡូវបងប្អូនយើងនៅទីនោះគឺណែនតែម្ដងជុំវិញពិភពលោកគឺចោះអស់ហើយតែដល់ដល់អស់ហើយប៉ុន្តែគាត់ទៅដោយជាលក្ខណៈស្ងាត់ព្រោះតែជីកស្មៅឲ្យជីកដល់រឹសអត់អញ្ញេអញ្ញៃទេយ៉ាងឡើយមកដល់ថៃណែនតែម្ដងណែនពើពេញព្រំដែនថៃអ្នកកូរ៉េទៅមកយន្តហោះពីជប៉ុនឥឡូវលោកពូមកដែលមកបដកម្មជាមួយខ្ញុំនៅកូរ៉េនេះគ្នាគាត់4នាក់ដែលខ្ញុំគេជាមួយគាត់នេះគេនៅប្រទេសកូរ៉េហ្នឹងឥឡូវគាត់ហោះទៅដល់ជប៉ុនដែរហើយហោះទៅដល់អត់ហោះទៅដល់ប្រទេសថៃបាទកំពុងនៅថៃជុំនៅជប៉ុនបាទឥឡូវណែនតែម្ដងទូទាំងពិភពលោកគឺហោះចុះនៅថៃទាំងអស់មិនដែរសេណារីយ៉ូចុងក្រោយរបស់លោកប្រធានក៏អត់មាននិយាយថាគាត់ចុះនៅថៃទេគាត់បានតន់និយាយទេឬក៏គាត់និយាយមិញអីអត់ដឹងទេណាខ្ញុំអត់ដឹងទេគាត់ឬក៏គាត់សម្ភាសនៅវិទ្យុអស៊ីសេរីមិញខ្ញុំអត់ដឹងទេគាត់ខែងគាត់ទឹមជ្រើសរើសយកថ្ងៃហ្នឹងប៉ុន្តែគាត់តបបាននិយាយថាចុះនៅថៃឬចុះនៅសៀមរាបឬក៏ចុះនៅភ្នំពេញទេប៉ុន្តែខ្ញុំបានតែងសម្បត្តិយន្តហោះរួចហើយគឺខ្ញុំចុះនៅពលានយន្តហោះអន្តរជាតិខេត្តសៀមរាបដែលជាទឹកដីនៃដួងព្រលឹងជាតិខ្មែរយើងខ្ញុំចុះនៅទីនោះតែម្ដងហើយជាមួយសហការីជាមួយសហការីរបស់លោកប្រធានសំស៊ីហើយចំណែកលោកប្រធានគាត់ចុះនៅទីណាគឺអានេះជារឿងផនគាត់ទេយើងចាំថ្ងៃទី9ហ្នឹងទៅយើងដឹងទាំងអស់គ្នាថាគាត់ចុះនៅទីណាព្រោះគាត់មិនបានផ្សាយជាសាធារណៈទេអញ្ចឹងថ្ងៃទី9ហ្នឹងយើងសង្ឃឹមទៅបាទហើយយើងក្រកឈរទាំងអស់គ្នាហើយយើងពុកម៉ែបងប្អូនយើងនៅក្នុងប្រទេសកម្ពុជាសូមក្រកឈរទាំងអស់គ្នាហើយយើងស្រែកថាសំរៀងស៊ីកឹមសុខាសំរៀងស៊ីជាមនុស្សតែមួយហើយឥឡូវនេះគឺហ៊ុនសែនកំពុងភ័យខ្លាំងហ៊ុនសែនកំពុងរលល្បិចមួយទៀតល្បិចដល់ថោកទៀតដើម្បីទម្លាក់កំហុសទៅដល់គណៈបកសង្គ្រោះជាតិគឺហ៊ុនសែនកំពុងតែបញ្ជាកងកម្លាំងយោធាទៅឡើងពាត់ទីស្នាក់ការគណៈបកសង្គ្រោះជាតិនៅទីក្រុងភ្នំពេញហើយឥឡូវចាប់សន្តិសុខទៅអស់ហើយមកមិញគេឲ្យដំណឹងមកខ្ញុំមិញសន្តិសុខដែលយាមទីស្នាក់ការលោកប្រធានគឺចាប់ទៅអស់ហើយអញ្ចឹងហើយកងកម្លាំងយោធារបស់ហ៊ុនសែនមានគម្រោងដាក់គ្រាប់បែកនៅទីស្នាក់ការរបស់គណៈបកសង្គ្រោះជាតិនឹងអញ្ចឹងបងប្អូនដែលនៅក្បែរនោះបើសិនជាអាចយើងសូមចេញពីទីស្នាក់ការគណៈបកសង្គ្រោះជាតិមករយៈសិនទៅចេញតា2 3ថ្ងៃបានហើយបើពួកខ្ញុំគេឲ្យដំណឹងមកគឺពីស្រុកខ្មែរក៏មានពីសហរដ្ឋអាមេរិកក៏មានពីថៃក៏មានដែរគេថាបើសិនជាបងប្អូនយើងនៅទីនោះសូមចេញមករយៈសិនមកព្រោះហ៊ុនសែនរកគំនិតថោកទាបបញ្ជាកងកម្លាំងយោធាឲ្យទៅដាក់គ្រាប់បែកបង្កប់នៅទីស្នាក់ការគណៈបកសង្គ្រោះជាតិនៅទីក្រុងភ្នំពេញហ្នឹងហើយបំផ្ទុះគ្រាប់បែកហើយបានចោទថាគណៈបកសង្គ្រោះជាតិរៀបគម្រោងធ្វើភារវកម្មអានេះជាទង្វើថោកទាបរបស់ហ៊ុនសែនវាមានតាំងពីយូរណាស់ហើយបើវាមានតាំងពីយូរណាស់ហើយមិនមែនតែមានឥឡូវទេយើងដឹងហើយជនផ្ដាច់ការហ៊ុនសែននេះវាថោកយូរណាស់ហើយគ្រាន់តែយើងអត់ទាន់រកវិធីសាស្ត្រកម្ចាត់បានទៅតែឥឡូវនេះទេយើងចាប់ផ្ដើមរកវិធីសាស្ត្រកម្ចាត់បានយើងតាក់តងតំណែងតំណងជាមួយការទូតលើពិភពលោកហ្នឹងហ៊ុនសែនវាថោកទាបអញ្ចឹងបាទហ៊ុនសែនគឺធ្លាប់បោកបញ្ជាកងកម្លាំងយោធាបោកគ្រាប់បែកសម្រាប់លោកសំស៊ីម្ដងដែរតាំងឆ្នាំផែលជា9ជាងបាទការ9ជាងហ្នឹងឥឡូវចាប់ផ្ដើមធ្វើចរិតថោកទាបធ្វើចរិតថោកទាបទៀតព្រោះហ៊ុនសែនស្ដាប់បញ្ជាបាទស្ដាប់បង្គាប់ពីយួនហាណូយអញ្ចឹងស្ដាប់គាត់យួនគឺមានតែសម្រាប់ខ្មែរគ្នាឯងទេចំច្បាស់មែនបាទច្បាស់ដូចថ្ងៃព្រោះគេឲ្យដំណឹងមកអ្វីខ្ញុំដឹងទាំងអស់មិនមែនខ្ញុំអត់ដឹងទេព្រោះពួកគាត់នៅក្នុងស្រុកពួកគាត់អត់និយាយទេគាត់បោះសារមកឲ្យខ្ញុំទាំងអស់គាត់មិននិយាយនិយាយគឺជាប់គុកនិយាយគឺជាប់គុកគាត់និយាយអត់បានគឺខ្ញុំនិយាយខ្ញុំនៅទីនេះខ្ញុំនិយាយខ្ញុំមានសិទ្ធិសេរីភាពរស់នៅពេញលេញអត់មានកងកម្លាំងសមត្ថកិច្ចកូរ៉េណាមកចាប់ខាត់ខ្លួនខ្ញុំទេបើចង់ចាប់ហៅមកណាគេប៉ូលីសកូរ៉េណាអីកូរ៉េណាបាទពួកកូរ៉េនេះស្គាល់ខ្ញុំពេញកូរ៉េហើយទីក្រុងសេអ៊ូលក៏ប៉ូលីសកូរ៉េហ្នឹងក៏ខ្សែរយៈផងខ្ញុំទីក្រុងណាក៏ប៉ូលីសស្គាល់ខ្ញុំអាទាំងអស់ហ្នឹងតែយើងធ្វើកម្មវិធីអីទៀមទារកសិទ្ធិសេរីភាពជូនជាតិមាតុភូមិគឺកូរ៉េនេះគឺជួយទាំងអស់គេការពារឲ្យយើងទាំងអស់
មិនមែនសារីថោកទាបមិនដឹងតួនាទីដោយកងកម្លាំងយោធាកងកម្លាំងសមត្ថកិច្ចនៅស្រុកខ្មែរដឹកនាំដោយខួរក្បាលអវិជ្ជានឹងទេដោយសារអីដូចខ្ញុំនិយាយអញ្ចឹងប្រទេសខ្មែរគេបង្រៀនប្រជាពលរដ្ឋឲ្យល្ងងអត់មានយល់ពីពិភពលោកខាងក្រៅវាធំប្រវណ្ណាទេហើយខ្ញុំចោះនៅអាស៊ីមរៀបទេហើយចោះនេះមិនមែនចោះទៅឆ្កួយឲ្យហ៊ុនសែនចាប់ឆៅឆៅទេយើងសិតតែមានសេណារីយ៉ូផងយើងអញ្ចឹងពួកយើងមាន3កន្លែងត្រូវចោះកន្លែងលោកប្រធានសំស៊ីប្រហែលជាមិនចោះនៅអាស៊ីមរៀបអញ្ចឹងទៅឬក៏ចោះជាមួយខ្ញុំជាយន្តហោះជាមួយគ្នាក៏មានដែរយើងអត់និយាយទេចាំមើលឲ្យហ៊ុនសែននឹងវាចល័តទាត់ទៅខាងណាហ៊ុនសែនចាប់នរណាម្នាក់បើចាប់ខ្ញុំក៏មានបញ្ហាចាប់នរណាផ្សេងក៏មានបញ្ហាដែររឿងនេះវាមិនមែនជារឿងលេងសើចទេទៅឲ្យលោកឯងបាញ់សម្លាប់នឹងឯងបើលោកឯងចង់ខ្លាំងបាញ់បើលោកឯងបាញ់តែមួយគ្រាប់លោកឯងក៏អស់ជីវិតដូចតែគ្នាហ្នឹងបើខ្ញុំអស់ជីវិតលោកឯងក៏អស់ជីវិតដែររឿងហ្នឹងមានតែប៉ុណ្្នឹងទេណាមានតែស្លាប់ឯងនឹងរស់ឯងឆាក់រឿងយោបាយមានតែផ្លូវជាប់គុកឯងស្លាប់តែប៉ុណ្្នឹងឯងអត់មានខ្លាចទេអត់មានខ្លាចលោកឯងទេណាហើយសម្រាប់ខ្ញុំនេះកំពុងតែធ្វើការយ៉ាងសកម្មដែរប្រមូលថវិកាបានច្រើនណាស់ដើម្បីផ្ដល់ដើម្បីដំណើរមាតុភូមិនិវត្តរបស់លោកប្រធានសំស៊ីហ្នឹងពេលគាត់ចោះទៅអាចមានការប៉ះទង្គិចគ្នាកន្លែងណាមួយតិចតួចដែរមិនមែនអត់ទេប៉ះទង្គិចដោយសារអជនផ្ដាច់ការនឹងវាផុតភ័យខ្លាំងពេកហើយថវិកាខ្ញុំប្រមូលបានពីបងប្អូនយើងនៅកូរ៉េហ្នឹងបាទបានចិត្ត1700 1800ហើយឡើយឃើញផ្ញើមេសេចមកទៀតលុយអូខាប់លុយលពេញកងមិនថាលុយចាយអត់កើតទេលុយផ្ញើជូនពួកយើងនៅថៃឬនៅខ្មែរដែលគាត់ខ្វះបាយហូបឬខ្វះទឹកសុទ្ធផឹកពេលគាត់បតាយបតប់គ្នាជាមួយកងកម្លាំងយោធាផ្ដាច់ការហ៊ុនសែនដែលដឹកនាំអត់ដឹងពីតួនាទីខ្លួនឯងហ្នឹងបាទយើងចេះតែជួយទៅបាទជួយនៅអ្វីដែលយើងមានទៅយើងមានប្រព័ន្ធបានយើងជួយប្រព័ន្ធនោះទៅមែនយើងទៅលក់ជាតិបានលុយមកជួយពួកគាត់ឯងលុយគឺពួកយើងបានពីទឹកចិត្តបានពីកម្លាំងកាយរស់ស៊ីដោយកម្លាំងញើសឈាមយើងទេបាទអត់មានទៅប្លន់រះណាទេហើយខ្ញុំនឹងយកថវិកាដែលបងប្អូនចេញផ្ដល់ជូនចេញពីទឹកចិត្តយកទៅផ្ដល់ឲ្យពួកគាត់នៅប្រការមួយដែលល្អដែលមិនធ្វើឲ្យបងប្អូនយើងបាក់ទឹកចិត្តបាទច្រើនមានឃើញនេះច្រើនខ្ញុំសរសេរដែរតានេះនៅក្នុងនេះឥឡូវសូមប្រាប់ឈ្មោះគាត់ទេមានថាបើស្រីណាបើស្រីណាគាត់ក្មេងឯងផែអូននោះប្រហែលជាអាយុ21 22នៅកូរ៉េហ្នឹងបើស្រីណាហ្នឹងគេដាក់260,000 won 250ដុល្លារជាងហើយមានពេនធា50,000រ៉េបហាន់ហា50,000សូដែន110,000អូសូដែន100,000សាហាវច្រើនណាអីមេងផូរ៉ាន់នេះផ្ញើ100,000ហើយគាត់ជួយទៅខាងបងប្អូនយើងនៅថៃឬក៏បងប្អូនដតៃតៃដែលខ្វះខាត50,000ឲ្យខ្ញុំ50,000តែខ្ញុំអត់យកទេ50,000ហ្នឹងខ្ញុំសូមវេទៅបងប្អូនយើងនៅថៃទៅគាត់លំបាកជាងខ្ញុំមេងបូរ៉ាន់ហ្នឹងឈ្មោះភាសាកូរ៉េគីមហ៊ុនណា40,000អូចូលរួមសិតតែស្អាតយើងប្រុសខ្ញុំសូវហ៊ានចូលរួមទេបើប្រុសវិញចូលរួមតែរឿងអាអង្គុយផឹកញ៉ាំ ABC អីហ្នឹងចូលរួមបាទរឿងជួយសង្គមនេះអត់សោះឃើញសត្វស្រីស្រីនេះបញ្ជីតែខ្ញុំគាត់សត្វស្រីទាំងអស់នេះឃើញនេះមុខឋានាន60,000ហ្នឹងតាមរយៈខ្ញុំគាត់ឲ្យតាមរយៈខ្ញុំហើយមានស៊ីដាវីបងស៊ីដាវីហ្នឹងគាត់ធ្លាប់ជន់បាច់ផ្កាឲ្យខ្ញុំដែរថ្ងៃបាតកម្មនៅយើងសេអ៊ូលគាត់ជួយ100,000 won មានច្រើនតែអត់ចង់អានទេបាទបើអសដាក់អង់គ្លេសអញ្ចឹងអានយូការខុសដែរពិបាកនេះកុយព្រួនេះ65,000 won កុយព្រួមិនទេឈ្មោះបាទបាទឈ្មោះនេះពិបាកអានមិនគឺតផែននេះ30,000អាហ្នឹងតាមរយៈខ្ញុំ30,000សរុបទាំងអស់បាននៅខ្ញុំហ្នឹងគឺចូលចិត្ត1,000 ដុល្លារទៅហើយហើយការពីមុនប៉ាការពីប្រមាណខែមុនយើងប្រមូលបាន2-3,000ដុល្លារដែរវាមិនអត់ទេសម្រាប់គ្នាយើងនៅកូរ៉េមានទឹកចិត្តមែនតើនេះបងណានោះឆាតមកទៀតបងចូលតាមណាលេខកង់បងផុសទៅនឹងខ្លួនឯងមិនឆែកមើលទៅបងផុសក្នុង profile បង
ហើយតាមរយៈបងស៊ីណារ៉ាបងស៊ីណារ៉ានៅតំបន់អ៊ូលសាន់នៅសោឆាំងគាត់ប្រមូលគ្នាបានថវិកាចំនួន7900ដែរមកដល់ឥឡូវ7900ឥឡូវមេសសេចមកទៀតស៊ីណារ៉ាបងស៊ីណារ៉ាផ្ទាល់ផងគាត់ជាអ្នកដឹកនាំអ្នកផ្ដួចផ្ដើមគំនិតចូល100ដុល្លារប្រុសរាជ100,000វ៉ុនប្រុសរាជយើងនៅនេះអូមែនតើបាទសិលាសិលានៅសោឆាំង50,000ទៀតលៀងកឹមលៀងគីមសារឿន50,000កុចណែត30,000អានេះប្រាំងករណា100,000ឈៀងឈៀងសុធីមអាឈៀងសុធីមនេះគឺអាប្អូនខ្ញុំនៅទល់ផ្ទះមុខគ្នាឥឡូវមករ៉េដែរនៅសោឆាំងអាធីមវាឲ្យវាជួយ50,000អាធីមតិចមកអាធីមអូនណាហើយមិនដាក់200,000មកអូនមកយូរយូរម្ដងហើយក៏សម្បើមអាការងារជួតជួយជាតិសោះអាធីមអាធីមបាន50,000ទេខិនឌីវ៉ាន់ខិនឌីវ៉ាន់30,000បងស៊ីដន50,000យ៉ាតផានិត30,000វ៉ុនឈៀងហាក់សេង30,000វ៉ុនសត្វលុយវ៉ុនទេណាបងប្អូននិយាយនិយាយលុយវ៉ុនទេព្រោះយើងរស់នៅប្រទេសកូរ៉េនៅតែ5នាក់ទៀតនិយាយអានប្រហើយហ្មងតឹមសេដា50,000វ៉ុនហូនកាណាល់50,000វ៉ុននៅសោឆាំងសម្រាប់នៅសោឆាំងហើយនេះនេះប្អូនទៀងបងស៊ីណាក៏សរសេរដាក់ប្អូនទៀង30,000វ៉ុនរស្មី30,000វ៉ុនរានី20,000វ៉ុនគឹមសៀ50,000វ៉ុនបាទអស់ហើយប៉ុណ្ណឹងហើយសរុបទាំងអស់វាចិត្ត1800ចូល1900ហើយខ្ញុំអត់ចង់អានឈ្មោះពួកគាត់ផងដោយសារក្រែងគ្នាយើងមិនសូវពេញចិត្តឬអីចឹងណាតាមពិតយើងត្រូវថ្លែងអំណរអគុណពួកគាត់មិនបានគាត់ជួយឲ្យយើងស្ងាត់ឆឹងដល់ពេលគាត់ជួយយើងហើយយើងកាន់តែស្ងាត់គាត់កាន់តែបាក់ទឹកចិត្តហ្នឹងអាសង្ហាយកលុយទៅមិនស្រួលដូចតែពួកមុនប្រមូលលុយប្រមាណឆ្នាំមុនយកតែចាយវាខ្ជាក់ខ្ជាយមិនដឹងគោលដៅទៅណាទៅណីខ្ញុំមិនមែនជាមនុស្សអញ្ចឹងទេយើងប្រមូលនេះគោលដៅយើងច្បាស់លាស់គឺឈ្មោះឈានទៅរកជោគជ័យមិនមែនធ្វើលេងសើចប្រឡំបកៅប្រឡំបកៅទេលុយគឺលុយចាយឲ្យវាមានសណ្ដាប់ធ្នាប់ចាយឲ្យបានផលប្រយោជន៍ជូនជាតិមាតុភូមិយើងមិនមែនចេះថាធ្វើអីចេះតែធ្វើអីមានកណន័យមានអីពួកយើងកាន់ត្រឹមត្រូវបាទអញ្ចឹងសូមបងប្អូនយើងទុកចិត្តហើយសូមបងប្អូនយើងនៅកូរ៉េបន្តជួយគ្នាជាថវិកាទៀត5-60,000វ៉ុនវាមិនមែនច្រើនទេសតកាលុយទេបាទនិយាយទៅកាលុយទេមិននំនិយាយអញ្ចឹងខ្ញុំមើងងាយបងប្អូនយើងទេខ្ញុំអត់មើងងាយទេតែវា5-60,000វ៉ុននៅកូរ៉េវាដូចកាលុយអញ្ចឹង50,000វ៉ុនវាស្មើ50ដុល្លារអញ្ចឹងម្នាក់50,000វ៉ុនហ្នឹងទៅយើងដល់10 20 30នាក់2 300 2 3000នាក់លុយមិនទៅណាលុយលើមកកំភ្លុះហើយបងប្អូនយើងនៅថៃរាប់លាននាក់គាត់ចោះអមណាលោកសំស៊ីហ្នឹងហើយគាត់មិនសូវជាអ្នកធូរធារអីប្រហែលបើយើងអត់បានទៅយើងនៅកូរ៉េហ្នឹងយើងអត់បានទៅយើងជួយគ្នាមកជួយជាថវិកាហ្នឹងមកតិចតួចហ្នឹងប៉ុណ្ណឹងអត់មានមក50ដុល្លារ100ដុល្លារហ្នឹងចាយតែ1ម៉ោងហ្នឹងអង្គុយផឹកតាកន្លះម៉ោងអស់200,000អស់200ដុល្លារបាត់ហើយនៅកូរ៉េមិនចឹងសកាលុយហ្នឹងហើយយើងជួយគ្នាមកសាទៅជួយគ្នាមើលធ្វើឲ្យហ៊ុនសែនភ័យម្ដងមើលឯងក៏អាងអំណាចសម្បើមឯងក៏មើងងាយមើលថោកដល់ប្រជាពលរដ្ឋខ្មែរដាក់ឥឡូវនោះប្រជាកងកម្លាំងយោធាឲ្យទៅចាប់សន្តិសុខយាមទីស្នាក់ការគណៈបក្សសង្គ្រោះជាតិនៅភ្នំពេញនៅចាក់រ៉ែលើឥឡូវចាប់សន្តិសុខទៅអស់ហើយហើយប្រងដាក់គ្រាប់បែកប្រកបនៅនឹងទៀតដាក់គ្រាប់បែកកំតិចទីស្នាក់ការគណៈបក្សសង្គ្រោះជាតិហើយចោទថាគណៈបក្សសង្គ្រោះជាតិជាក្រុមឧទាមចាំពួកអាហ្នឹងវាថោកទៀមអញ្ចឹងដោយសារវាមានយួននៅពីក្រោយខ្នងខួរក្បាលយួរខួរក្បាលវារងថ្ងៃគឺយួនជាអ្នកបញ្ជាខួរក្បាលហ៊ុនសែនដូចតេឡេអញ្ចឹងគេចុចដាក់ប៉ុស្តិ៍លេខ5លេខ5ដាក់ប៉ុស្តិ៍លេខ7លេខ7ដាក់ប៉ុស្តិ៍លេខ8លេខ8ខួរក្បាលគឺតាមអញ្ចឹងបាទខ្ញុំចង់ដឹងតើលោកឯងចាំមើលលោកឯងចាប់លោកសំស៊ីតាមរយៈអីលោកសំស៊ីអាចទៅមិនមែនថាសហការីគាត់ទេណាអាចទៅមកយន្តហោះនេះគឺអន្តរជាតិសុទ្ធតែម្ដងមែនលេងសើចទេប្រយុទ្ធជាមួយលោកឯងធ្វើសង្គ្រាមជាមួយលោកឯងមិនបាច់តលីកភ្លើងតលីគ្រាប់ឲ្យធ្ងន់ខ្លួនទេមនុស្សល្ងង់គេយកប្រាជ្ញាយកមកច្បាំងជាមួយបើហ៊ុនសែនល្ងង់ហើយយើងយកអាកំហឹងទៅទប់ជាមួយទៀតគឺអត់ទៅរួចជាមួយហ៊ុនសែនទេព្រោះហ៊ុនសែនជាមនុស្សឆាវឆាវមនុស្សសល់ពីខ្មែរក្រហមសល់ពីប៉ុលពតច្បាប់គឺច្បាប់ព្រៃ
អញគឺច្បាប់ច្បាប់គឺអញអញ្ចឹងហ៊ុនសែនមិនបាច់នេះទេបាក់និយាយជាមួយគ្នាណាមិនបាច់តែច្បាំងជាមួយអាហ្នឹងទេឧទាមឧទាមលោកឯងហ្នឹងជាក្រុមឧទាមនេះប្រងរៀបកម្រងយកបញ្ជាកងកម្លាំងយោធាឲ្យទៅដាក់ក្របបែកកំតិចទីស្នាក់ការលោកសំស៊ីនៅចាក់ហែលើនេះគណៈបកសង្គ្រោះជាតិលោកឯងធ្វើមានន័យអីចង់បានអីមកវិញថ្ងៃនេះថ្ងៃ9នេះសូមពុកម៉ែបងប្អូនទូទាំងប្រទេសកម្ពុជាពេលលោកប្រធានចោះទៅយើងស្រែកទាំងអស់គ្នាសំរាំងស៊ីកឹមសុខាជាមនុស្សតែមួយសំរាំងស៊ីកឹមសុខាកឹមសុខាសំរាំងស៊ីសំរាំងស៊ីកឹមសុខាយើងស្រែកទាំងអស់គ្នាទោះស្លាប់បាត់បង់ជីវិតយ៉ាងណាក៏ដោយស្រែកទៅបាទស្រែកទៅបងប្អូនបាទស្រែកទៅស្រែកទាំងអស់គ្នាយើងចង់ដឹងថាហ៊ុនសែននឹងវាចង់ធ្វើបាបរាសតាមរូបភាពមួយណាស្រែកទាំងអស់គ្នាមុននឹងយើងស្លាប់យើងត្រូវទៀមទារកសិទ្ធិសេរីភាពជនជាតិមាតុភូមិយើងកុំឲ្យអាជនផ្ដាច់ការនឹងវាធ្វើអីតាមតែចិត្តបើយើងមិនផ្លាស់ប្ដូរទេយើងរស់នៅកាន់តែវេទនាចឹងនឹងទៅទៀតឥឡូវកំពុងតែភ័យកងកម្លាំងយោធាទាំងអស់ហ្នឹងមានឥឡូវមានខាងគណៈបកប្រជាជនគេឆាតមកគម្រាមកំហែងខ្ញុំអាខ្លះចង់ទៅសម្លាប់ម៉ែឪខ្ញុំអីសពគ្រប់បែបយ៉ាងមានទាំងអស់ប៉ុន្តែខ្ញុំមិនបច្ចេកទេវាសាគម្រាមបែបហ្នឹងវាជាខ្ញុំឡើងច្រេញទៅវិញឲ្យវាអត់មានប្រសិទ្ធភាពអីជះមកដល់រូបខ្ញុំទេអញ្ចឹងខ្ញុំក៏អត់ត្រូវខ្លាចពួកអស់លោកឯងដែរដល់ពេលវេលាដែលយើងត្រូវផ្លាស់ប្ដូរអត់មានត្រូវខ្លាចពួកអស់លោកឯងទេត្រូវស្លាប់ក៏ទៅដើមជោគជ័យជនជាតិមាតុភូមិយើងដែរហើយខ្ញុំចោះនៅសៀមរាបថ្ងៃទី9វិច្ឆិកានេះនៅសៀមរាបហើយមិនមែនចោះតែខ្ញុំទេហើយស្អែកនេះគឺស្អែកកន្លែងនេះខ្ញុំឡើងទៅទីក្រុងសេអ៊ូលខ្ញុំឡើងយន្តហោះទៅតែម្ដងហើយចោះនៅសៀមរាបមិនមែនចោះនៅប្រទេសថៃទេបងប្អូនបាទសូមកុំច្រឡំបាទសូមកុំច្រឡំខ្ញុំចោះនៅសៀមរាបទេអញ្ចឹងគោលដៅដែលយើងត្រូវដាក់មាននៅព្រំដែនកម្ពុជាថៃមួយព្រំដែនពលានយន្តហោះសៀមរាបមួយទៀតគឺខាងពលានយន្តហោះអន្តរជាតិភ្នំពេញអញ្ចឹង3ហ្នឹងលោកប្រធានមានចោះនៅកន្លែងណាមួយអាចមិនមែននៅប្រទេសថៃទៅវិញទេប៉ុន្តែអត់អីទេអានេះគ្រាន់ជាទស្សនៈរបស់ខ្ញុំទេហើយបងប្អូនយើងនៅថៃដឹងតែ2លានអ្នកគឺគាត់អមដំណើរហើយ2លានទៅ3លានអ្នកមកចាប់ដល់ហើយ911បាទ911នេះកងទ័ពឆាត់យងទ័ពពិសេសឆាត់យង911នេះគឺខ្ញុំមានជំនឿចិត្តថាគាត់នឹងចោះទៅការពារលោកប្រធានសំរងស៊ីហើយគាត់នឹងអមដំណើរលោកសំរងស៊ីទៅកម្ចាត់ជនផ្ដាច់ការហ៊ុនសែនដើម្បីផ្ដាប់ផ្លាស់ប្ដូរអារបបផ្ដាច់ការមួយហ្នឹងខ្ញុំជឿព្រោះខ្ញុំទៅហ៊ានចាត់យក911អាកមេបញ្ជាការកងទ័ពណាដែលខ្ញុំមិនស្គាល់លោកឯងចង់ឲ្យខ្ញុំអានឈ្មោះមែនខ្ញុំអត់អានទេខ្ញុំអត់និយាយឈ្មោះគាត់ទេប៉ុន្តែលោកឯងនៅមានអំណួតបួតថាខ្លួនឯងមានអ្នកគ្រប់គ្រងសិនទៅមានកងកម្លាំងយោធាច្រើននៅការពារលោកឯងហ្នឹងទៅចាំដល់ថ្ងៃ9វិច្ឆិកាហ្នឹងលោកឯងដឹងខ្លួនហើយថាតើកងកម្លាំងយោធាទាំងអស់ហ្នឹងទៅគ្រប់គ្រងលោកហ៊ុនសែនឬទៅគ្រប់គ្រងលោកសំស៊ីលោកឯងចាំមើលដល់ថ្ងៃហ្នឹងបើខ្ញុំនិយាយមិនខុសឆាត់យង911ចាភក្តីចាភក្តីហ្នឹងគឺជាផនគណៈបកប្រជាជនសុតហើយអគ្គមេបញ្ជាការកងទ័ពជាអុកញ៉ាហ៎ចាភក្តីនេះចាភក្តីគឺដឹងថាកជាហ៊ុនសែនកាប់មុខឯងប៉ុន្តែកូនទាហានដែលតំណក្រមគាត់នោះគឺមិនមែនស្ដាប់បញ្ជាចាស់ភក្តីនឹងទេអត់ស្ដាប់សោះអ្នកឯងបើមិនដឹងអ្នកឯងមកសួរខ្ញុំធ្លាប់ដែរកងកម្លាំងទាហានឆាត់យំ911ប៉ះទង្គិចជាមួយកម្មកររោងចក្រនៅយ៉ាក់ជីងអាហ្នឹងតែមកទាហានមកចំណុចតូចទេតែហ៊ានតែ 10% ទេតែអា 90% នោះគឺគេស្អប់ហ៊ុនសែនជាងអាចទៅទៀតអានឹងឆាត់យង911ឆាត់យង911គឺជាបន្ទាយទៅហ៊ានមួយបើសិនជារៀបចំការបោះឆ្នោតគឺបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិហេតុដូច្នេះហើយបានទីក្រុងភ្នំពេញជាប់គណៈបកសង្គ្រោះជាតិមិនមែនជាប់គណៈបកប្រជាជនទេអានឹងមួយទៀតអានឹងមួយឥឡូវបន្ទាយទៅហ៊ានមួយទៀតអឺ70ចោមចៅនៅម្ដុំចោមចៅផ្លូវបំបែកទៅហើយចិត្តលេខ3ទៅតែកែវទៅអីហ៎តែហ៊ានមួយនេះក៏មិនមែនគ្រប់គ្រងហ៊ុនសែនដែរតែហ៊ុនសែនអត់ដឹងខ្លួននៅតែមានអំណួតថាកងកម្លាំងយោធាទាំងអស់នោះស៊ីប្រាក់ខែគាត់ស៊ីប្រាក់ខែគាត់ការពារគាត់តាមពិតពួកគាត់មិនបានការពារហ៊ុនសែនទេ
ខ្ញុំនៅជាមួយតាហានទាំងអស់ហ្នឹងគាត់មួយថ្ងៃមួយថ្ងៃចេតាហ៊ុនសែនអាខ្វាក់អាឆ្កែអាឈួតអាកាជះយួនគាត់ចេទាំងអស់ចេអញ្ចឹងយើងដឹងតាហាននៅស្រុកខ្មែរកងកម្លាំងយោធាមាន 30,000 នាក់ឧទាហរណ៍អញ្ចឹងចុះនៅប្រទេសកម្ពុជា 10,000 នាក់ការពីហ៊ុនសែន 20,000 នាក់ទៀតចាប់ដៃមួយលោកប្រធានសំស៊ីចាំមើលតើលោកសំស៊ីនេះអាហ្នឹងបើសិនជាហ៊ុនសែនចង់លេងតាមកងកម្លាំងយោធាបើលេងយុទ្ធសាស្ត្រលេងខួរក្បាលអត់ឈ្នះលោកសំស៊ីទេព្រោះហ៊ុនសែនឯងមិនបាច់និយាយប្រាប់គេគេដឹងថាល្ងងខ្លៅដែរបើទៅណាក៏គេឃើញលើគ្រប់តាប្រទេសគេដឹងហើយថាលោកឯងវារៀនបានតិចជាក្មេងវត្តគេដឹងថាលោកឯងវាល្ងើហើយមករឿងចំណេះគេដឹងថាឆ្កួតហើយគេដឹងថាមនុស្សល្ងងហើយបើលេងខួរក្បាលអត់ឈ្នះសំស៊ីទេបើលេងខាងកម្លាំងយោធាលេងខាងសពាវុធលោកសំរងស៊ីគាត់ឆក់យកដួងចិត្តរបស់កងទ័ពស្ទើរតែទូទាំងប្រទេសបាត់ទៅហើយលោកហ៊ុនសែនឯងសរោពងមាន់មានតាពួកអាចកអាចែមពួកអាបាតសង្គមនៅក្នុង Facebook ប្រមាណអ្នកហ្នឹងទេដែលគេការពារលោកឯងមានដូចអាខាន់សវណ្ណអាហ្នឹងហើយការពារលោកឯងហើយស្អីអាអីអាមហាសាច់មិធីសវណ្ណថាអាវិលៀមអីអុកញ៉ាវិលៀមសានប៊ុនធឿនអីហ្នឹងអាសរីប្រមាណ5 6ក្បាលហ្នឹងហើយដែលគេការពារលោកឯងអាកងកម្លាំងគេមិនដែរនិយាយក្នុង Facebook គេមិនដែរគ្រប់គ្រងលោកឯងទេគេគ្រប់គ្រងលោកប្រធានសំស៊ីហ្នឹងហើយលោកឯងមានអំណួតឯងអួតណាមានអំណួតឃើញអាអ្នកសកម្មក្នុង Facebook ប្រមាណអ្នកការពារលោកឯងហ្នឹងគេថាលោកឯងការពារលោកឯងមែនគាត់ការពារលោកឯងទេការពារតាមធីសវណ្ណថាវាចេះនិយាយបលួងទេអូយសម្ដេចដឹកនាំគតិបណ្ឌិតមានតែសម្ដេចទេអីអីឯណាបានខ្មែររស់រៀនមានជីវិតមីនងវាចេះតែបញ្ចោលោកឯងយកឡានជីទេព្រោះមិធីសវណ្ណថាពីមុនវាអត់ដែរបានអីអាឡានស្អីលុចអីអីគេហៅស្អីស្អីតែអាឡាននោះឯងមិនដែរមានទេអានោះលុចស៊ីអី770ស្អីនោះមិធីសវណ្ណថាវាល្បិចដែរមីនងវាខូចមើលតែចោមវាទៅចោមប្រវឹកភ្នែកមន់ព្រៃមីនងស្រីកាកៃស្រីកាជើធ្លុះនោះវាមើលថាហ៊ុនសែនមកទៅជោហើយមិធីសវណ្ណថាគាត់ថាអញល្បីប៉ុណ្ណេះដែរអញនិយាយតែសារសម្ដេចបន្តិចសិនឃើញបានធ្លាក់លុយមកនោះនឹកឃើញអត់ដឹងធ្វើការអីបានលុយច្រើនវាទៅសារហ៊ុនសែនអូយសម្ដេចដឹកនាំគតិបណ្ឌិតអាហ៊ុនសែននោះវាជោអូយសកម្មជនបកសង្គរជាតិដែលមកគ្រប់គ្រងខ្ញុំហើយហ៊ុនសែនជោតម្លាក់លុយ1,000,000 ដុល្លារឲ្យធីសវណ្ណថាហ្នឹងចៅមកនេះមកតាឲ្យ1,000,000 ដុល្លារអីអីលេខ507មួយគ្រឿងចំណេញតែមនុស្សបោកសរពងក្តោបីមិនស្អីមិធីសវណ្ណថាចេះនឹងឯងអ្នកគាំទ្រលោកឯងមានតែសេរីហ្នឹងដូចសេរីអាវិលៀមអីឯកឧត្តមវិលៀមឯឡាឯកឧត្តមកាលប្រមុំវិភាកសឹកកោះត្រល់ពុកម៉ែបងប្អូនបាត់ហ៊ុនសែនអ្នកចោះសន្ធិសញ្ញាកាត់កោះត្រល់ឲ្យយូរនេះអូនិយាយថាយើងមានសង្ឃឹមនឹងទៀមទាកោះត្រល់បានមកវិញនៅមានតែហ៊ុនសែនឲ្យតែមលៀនជះភឹបផ្លិចឲ្យឆឹងអាកោះត្រល់លើឡើងអុកញ៉ាណាបើគណៈបកអីស្អីគណៈបកអឺអាស្រុកខ្មែរយ៉ាប់ចុយម៉ាយហ្នឹងដុតឯងទៅអញ្ចឹងអាលុយស៊ី507អាប្រមាណក៏ដោយទៅខ្វល់អីអាឡានទៅជុះហ្នឹងកាក់ឡាននៅករេហ្នឹងចង់ទិញ4-5ក៏បានណាមកនៅករេប្រាក់ខែមួយខែ3,000ដែរអស់ចាយអាកាក់ឡានចេះឡានសិតលិចទឹកនៅករេនៅជប៉ុនហ្នឹងអុយពួកអាប្រកាច់នោះវាមិនដែរមានអូសិតឡានខ្ញុំគ្រឿងក្នុងមានអានេះមានអានេះបំពាក់ម៉ាស៊ីនខ្ចូលបំពាក់ម៉ាស៊ីនស្អីណាផំមិនស្អុយក្នុងឡានណានៃអញថាអាចអាកាក់ឡានលិចទឹកនៅជប៉ុនហ្នឹងមកធ្វើឯងណាអំនួតចុយកាលានឹងមិនស្អីឡានតេញតា2-3,000នៅករេនឹងជីដាច់កង់ចោលទៅដល់ខ្មែរគាត់តែពុន10,000 ដុល្លារហ្នឹងថាមិនបាច់ទេហើយអាកយកលុយទៅហ្មងណាហើយមិនបាច់តេញឡានជីអាចអីទេញ៉ាអាចាំមើលបាទវាដល់ថ្ងៃអវសានវាហើយអើនឹកឃើញ
នៅឃើញទៀតនៅឃើញអាវាសុយវាសុយហ៊ុនសែនប្រហែលថ្ងៃហ្នឹងសុយមែនតាដល់ទៅតែអាស៊ានគេឲ្យអាយលេខ9លេខ9ភ្នែកឆ្លើហ្មងចាពេលហ្នឹងមិនឲ្យអាយលេខ9គេនឹកឃើញគេអញ្ចឹងណាលេខ9គេថាអូសំស៊ីចូលស្រុកហ្នឹងចាហ៊ុនសែនចាប់ផ្ដើមមានកណិតភ័យដល់ពេលលេងបាល់ទាត់អុយ19យើងឈ្នះអាប្រទេសណានៅលើកោះឈ្នះ90ឈ្នះដាច់ផឹងប្រវត្តិសាស្ត្រម៉ែអាណាខ្មែរដែរឈ្នះគេ90នោះឈ្នះគេ9ហ្នឹងថ្ងៃអីថ្ងៃ9វិច្ឆិកាសំស៊ីចូលស្រុកហ៊ុនសែនចេះចាប់ដាំបុកពុះទៀតចុយអញតិចទៅមែនតើណាតិចធ្លាក់ពីតំណែងមែនតើនៅហ៊ុនសែនចេះដេកគិតចឹងហើយអាគ្នាយើងផុស Facebook ចេះតែលើកដៃ9ទៀតហ៊ុនសែនថាចុយអញប្រហែលជាមិនរស់ទេយ៉ាងមិនសួរងាប់ដោយសារថ្ងៃ9ហ្នឹងម៉ែហ៊ុនសែនវាភ័យវាខ្លាំងភ័យបុកពុះចុយម្រែបុកពុះរាល់ថ្ងៃឃើញច្រឡាត់ច្រឡាត់ហ្នឹងច្រឡាត់តែអគ្គមេបញ្ជាការមួយចំនួនហ្នឹងហ៊ុនសែនបាត់បាត់ហើយហ៊ុនសែនប្រុចបើសិនជានៅហ៊ុនសែនបើហ៊ានតែផ្ទុះគ្រាប់តែមួយគ្រាប់គឺគេថ្កោលទោសហើយព្រោះហ៊ុនសែនធ្លាប់ចោះសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីសថ្ងៃទី23តុលាឆ្នាំ1991ហ៊ុនសែនបានចោះហត្ថលេខាជាមួយគេហើយថាខ្ញុំហ៊ុនសែនបើខ្ញុំបានដឹកនាំប្រទេសចាប់ពីថ្ងៃនេះរហូតមកដល់ឥឡូវនេះបើសិនជាខ្ញុំទៅប្លន់ដីប្រជាពលរដ្ឋទៅលក់ជាតិកាប់បំផ្លាញព្រៃឈើខ្ញុំសន្យាជាមួយប្រទេសជាម្ចាស់ហត្ថលេខីទាំងអស់នឹងថាខ្ញុំនឹងត្រូវអន្តរជាតិថ្កោលទោសអីចឹងទៅយើងចោះហត្ថលេខាជាមួយគេហើយបើលោកឯងមិនគោរពកិច្ចព្រមព្រៀងសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីស23តុល្លារឆ្នាំ1991នោះទេលោកហ៊ុនសែនត្រូវតុលាការ ICC អូសយោធតិកតែម្ដងឬប្រទេសជាម្ចាស់ហត្ថលេខីនឹងគឺគេដាក់ទណ្ឌកម្មសេដ្ឋកិច្ចសពគ្រប់បែបយ៉ាងទៅលើរបបផ្ដាច់ការហ៊ុនសែនកាត់ផ្ដាច់ការអនុគ្រោះពន្ធ EBA មួយឆ្នាំ700លានដុល្លារគាត់ណាគេអនុគ្រោះពន្ធឲ្យដឹកកំណែងយកទៅលក់នៅអឺរ៉ុបយកខៅទៅលក់នៅអាមេរិកពីមុនគេអត់យកពន្ធទេណាតែឡើយទៅ200កុងតឺន័រដឹកចេញពីភ្នំពេញដឹកចេញទៅរោងចក្រយ៉ាជីងរោងចក្រចោមចៅកាណាឌីយ៉ាកាបូលអីដឹកឥឡូវអូថាដឹកចេញទៅ500ទូកុងតឺន័រខាងអឺរ៉ុបគេដែរយកពន្ធទេតែម្ដងនេះហ៊ុនសែននៅតែមិនស្ដាប់នៅតែរឹងក្បាលដឹកចេញ500ទូកុងតឺន័រនេះម្ដងនេះគេយកឲ្យមួយឆ្នាំ700លានដុល្លារគេយកពន្ធវិញណាការអាមួយការអនុគ្រោះពន្ធអាមួយគេយកពន្ធយ៉ាត់ច្រឡំគ្នា700លានដុល្លារគេមិនដែរយកណារាល់ដងណាឥឡូវគេយកឲ្យដោយសារហ៊ុនសែនអត់ស្ដាប់គេអត់ស្ដាប់អន្តរជាតិអាហ្នឹងប៉ុណ្្នឹងឯងយ៉ាងមួយទៀតរឿងអាចច្រឡាត់កងទ័ពច្រឡាត់រត់ក្រោះអីអញញីអញញៃឆ្វេងឆ្វាយតាមព្រំដែនគ្មានសំណាប់ធ្នាប់អីហ្នឹងធ្វើឲ្យភ្ញៀវអន្តរជាតិអីគេមកលេងស្រុកខ្មែរផិតភ័យហ្នឹងបើហ៊ុនសែននៅតែអាលេអាលើបើច្រឡាត់ទ័ពអីអាលេអាលើលាក់ឡើងទៀតតិចទៀតគេបិទលែងឲ្យលក់ប្រេងសាំងបាទគេឈប់ឲ្យលក់ប្រេងសាំងកុំឲ្យហ៊ុនសែនវាចលាចលវាឈួតវាពេកឈប់លក់សាំងឲ្យវាបើកឡានកាត់ផ្ដាច់ប្រទេសណាលក់សាំងឲ្យហ៊ុនសែនករះសាំងកាលតិចនឹងឈប់កាត់ផ្ដាច់ចោលទាំងអស់ណាឲ្យចឹងឲ្យវាដឹងឲ្យដឹងច្បាប់អន្តរជាតិបងរាល់ថ្ងៃមន្ត្រីទាហានលោកឯងនឹងឃើញការស៊ីប្រាក់ខែពលរាណាស់ស៊ីប្រាក់ខែពលរាឲ្យធ្វើការបំរើរាផងណាមិនតែបំរើជនដែលរឆានបាត់ដៃប្រឡាក់ឈាមបាញ់សម្រាប់ប្រជាពលរដ្ឋហ្នឹងទេថ្ងៃទី9វិច្ឆិកាសូមកុំទៅចូលរួមជាប់គុកជាមួយលោកហ៊ុនសែនណាកុំទៅចូលរួមឲ្យសោះព្រោះហ៊ុនសែនចូលក្នុងបញ្ជីខ្មៅរបស់អន្តរជាតិហើយអញ្ចឹងអាសូមបងប្អូនយើងកុំទៅចូលរួមជាមួយជនបដិការឲ្យសោះប្រហែលថ្ងៃនេះឈឺកបាទព្រោះយើងត្រូវតែនិយាយព្រោះបងប្អូនយើងនៅថៃនៅខ្មែរនៅប្រទេសណាផ្សេងផ្សេងទាំងអស់គឺគាត់អត់និយាយក្នុង Facebook ទេគឺគាត់កំពុងធ្វើការសម្ងាត់យល់ទេគេកំពុងតែស្ងាត់គេកំពុងស្ងាត់គេអត់និយាយទេ
មានអត្តពលគឺតែយើងនៅកាហេនឹងនិយាយសិនទៅយើងនិយាយបានប្រព័ន្ធមានគេផ្ដល់ឲ្យពីនោះមកហើយឥឡូវច្រឡាត់ទៅដល់ខេត្តកំពង់ធំទៀតអូនិយាយពីថាញ៉ែញ៉ែញ៉ៃបញ្ញាទឹកបញ្ញាដីពេញប្រទេសដល់មេភូមិមេឃុំដល់គម្រាមប្រជាពលរដ្ឋអញញ៉ៃអញញ៉ៃពេញតែទឹកពេញតែដីគម្រាមគ្រប់ភូមិគ្រប់ភូមិគ្រប់ខេត្តមេភូមិមេឃុំដល់គម្រាមប្រជាពលរដ្ឋស្លូតត្រង់អាណាទទួលសំស៊ីឯងត្រូវណាជាប់គុកជាប់ច្វាក់មានទោសមានអីក្បត់ជាតិអីណានេះពួកអង្គដល់គម្រាមឆ្លេះឆ្លាពេញហ្នឹងមិននឹងការងារស្អីវាទេបានធ្វើមេភូមិមេឃុំតិចតួចហ្នឹងក៏អស់ចាមឯងពួកអស់លោកឯងពួកអាសំគីមិនណាធ្វើធំមេភូមិស្រុកខ្ញុំមេឃុំមេភូមិឆ្លងមេឃុំមេភូមិស្រុកខ្ញុំអត់ចេះអសខ្មែរទេរាល់ថ្ងៃឲ្យកូនសរសេរឲ្យណងាយពួកអកតេបណ្ឌិតគ្មានចេះអីសុទ្ធមកសូនមកវ៉ាចាំតាសញ្ញេយកលុយអេតិចមកអា20000សញ្ញេមកខ្វាច់20000ណែគេលក់ដីលក់ផ្ទះណានៃណែ20000មកអញសញ្ញេឲ្យគេឲ្យ20000ភឹបញ៉ែឆាច់មកលក់គោលក់ក្បីមកធ្វើច្បាប់នៅផ្ទះប្រធានភូមិអញ50000មកបាន50000បានសញ្ញាគេឆ្វាច់អូម៉ែអាខូចចុយម្ល៉េះបើធ្វើការបំរើរៀសយកតលុយអញ្ចឹងអាដែរមិនបាច់បំរើទេណាអាយុនចិនវារត់ទៅអស់ខ្លះហើយកំភៃថ្ងៃ9ជួបគ្នានៅកម្ពុជាបងប្អូនណាខ្ញុំសូមបងប្អូននៅប្រទេសថៃបាទសូមបងប្អូននៅប្រទេសថៃមិនបាច់ចាំផ្លូវខ្ញុំទេខ្ញុំមិនចោះនៅថៃទេបាទចោះនៅខេត្តសៀមរាបបាទនៅពលានយោខេត្តសៀមរាបអញ្ចឹងបាច់ចាំនៅថៃទេអញ្ចឹងបងប្អូននៅប្រទេសកម្ពុជាបើសិនជានេះជួយមកទទួលខ្ញុំផងបាទមកឲ្យច្រើនក៏កាន់តែល្អដែរហើយខាងផ្នែកសារព័ត៌មានវិទ្យុអាស៊ីសេរីឬក៏ទូរទស្សន៍ព្រះអាទិត្យឬក៏សារព័ត៌មានផ្សេងផ្សេង The Cambodia Daily អីបើសិនជាអាចយើងអាចចុះនៅទីនោះហើយជួយចាប់យកព័ត៌មានទាំងឡាយណាដែលតាក់ទងទៅនឹងការគម្រាមកំហែងរបស់ជនផ្ដាច់ការហ៊ុនសែនសូមនៅរងចាំនៅទីនោះដើម្បីជួយផ្ដិតយករូបភាពផ្ដិតយកទស្សនកម្មមួយនឹងតើរបបផ្ដាច់ការនឹងចង់ធ្វើបាបប្រជាពលរដ្ឋតាមរូបភាពបែបណាបាទជួយចោះខ្សែព័ត៌មានគ្នាបាទហើយខ្ញុំទៅដល់ទីនោះគឺខ្ញុំអត់មានសេវាអ៊ីនធឺណិតទេព្រោះខ្ញុំនៅនេះខ្ញុំប្រើប្រព័ន្ធស៊ីមឡាញតាមនេះទេគឺមួយខែបង100ដុល្លារហើយទៅដល់ស្រុកខ្មែរខ្ញុំចោះទៅលើយន្តហោះគឺអត់មានអីប្រើភ្លាមទេអញ្ចឹងសូមពុកម៉ែបងប្អូននៅស្រុកខ្មែរនៅម្ដុំខេត្តសៀមរាបថ្ងៃទី9វិច្ឆិកាប្រហែលជាពេលល្ងាចគឺខ្ញុំទៅដល់នោះហើយអាចរងចាំតាំងពីព្រឹកក៏បានដែរចាប់ពីម៉ោង19ម៉ោង9រហូតដល់ម៉ោង5ល្ងាចឬក៏ម៉ោង9:12យប់រងចាំទទួលខ្ញុំនៅសៀមរាបផងហើយបងប្អូនណាមានឡានអីក៏ខ្ញុំអត់មានឲ្យម៉ែឲ្យខ្ញុំមកទទួលទេព្រោះខ្ញុំអត់ដឹងថាខ្ញុំត្រូវទៅណាផងព្រោះអាចជនផ្ដាច់ការនេះយកខ្ញុំទៅបាញ់សម្លាប់អីឬក៏អត់ដឹងទេអញ្ចឹងសូមពុកម៉ែបងប្អូនជួយមើលគ្នាបាទហើយបើសិនជាមានអបតវៈហេតុណាមួយដោយកងកម្លាំងយោធាហ៊ុនសែនបោកគ្រាប់បែកឬក៏បាញ់សម្លាប់ខ្ញុំអីយីក្រោកជ្រោទាំងអស់គ្នាទៅបើតាជាប់គុកឲ្យជាប់ទាំងអស់គ្នាវាមិនមែនស្រុកខ្មែរនឹងផ្ទៃដីនឹងក្នុងស្រុកខ្មែរសត្វគុកអីពួកខ្ញុំត្រូវតែទៅតំណាងឲ្យប្រជាពលរដ្ឋនៅកូរ៉េខ្ញុំត្រូវតែទៅដាច់ខាតត្រូវតែទៅពួកខ្ញុំអត់ដឹងថានៅកូរ៉េនៅដើម្បីអីទៀតទេខ្ញុំអត់ដឹងថានៅដើម្បីអីទៀតទេព្រោះយើងទៅបានផ្លាស់ប្ដូរមេដឹកនាំថ្មីហើយខ្ញុំក៏អត់ចង់នៅកូរ៉េធ្វើកាចះគេបានលុយរាប់ពាន់ដុល្លារនឹងទៀតដែរខ្ញុំអត់នៅទេគឺដល់ពេលវេលាដែលខ្ញុំត្រូវទៅកម្ពុជាហើយទោះបីខ្ញុំមានតែខ្លួនតែទេក៏ខ្ញុំទៅដែរព្រោះលោកសំរងស៊ីគាត់ទៅប្រទេសកម្ពុជាហើយរឿងអីដែលខ្ញុំត្រូវនៅកូរ៉េទៀតបាទខ្ញុំដល់ពេលវេលាខ្ញុំត្រូវទៅនៅប្រទេសខ្ញុំដែរតែមើលដីស្រែចំការម៉ែឪខ្ញុំដែលធ្លាប់ធ្វើស្រែរួមគ្នាតាំងពីតូចរហូតក្រូចឆ្មាមកដល់បប៉ុណ្ណេះខ្ញុំត្រូវទៅនៅជាមួយគាត់វិញនៅខ្ទមស្រែដល់កំសត់ខ្ញុំវិញព្រោះជនផ្ដាច់ការវារលាយហើយមេដឹកនាំមានថ្មីមេដឹកនាំថ្មីគឺស្រឡាញ់ប្រជាពលរដ្ឋស្មើគ្នាមិនប្រកាន់ឋានៈបុណ្យស័ក្តិអ្នកក្រអ្នកមានទេអញ្ចឹងខ្ញុំមិនដឹងថានៅកូរ៉េដើម្បីអីទៀតទេនៅកូរ៉េប្រាក់ខែរាប់ពាន់ដុល្លារមែនក៏វាអត់មានសុភមង្គលដែរមានលុយប៉ុន្តែអត់មានសុភមង្គលនៅកូរ៉េមានលុយតែអត់មានសុភមង្គលយល់ទេមានគ្រួសារក៏ដោយមានគ្រួសារជនជាតិកូរ៉េក៏ដោយតែកូរ៉េអត់ផ្ដល់សុភមង្គលឲ្យយើងហើយសារជាប្រទេសយើងអ្នកក្រប្រទេសយើងអ្នកក្រគេមិនសូវឲ្យតម្លៃគេមើងងាយមើលថោក
អញ្ចឹងរស់នៅជាមួយគ្នាក៏អត់មានសុភមង្គលដែរអញ្ចឹងរឿងហ្នឹងកើតឡើងដោយនរណាគឺដោយសិតតាហ៊ុនសែនជាអ្នកសាងមកឲ្យយើងឥឡូវខ្ញុំឈឺចាប់នៅទឹកដីកូរ៉េនេះវារាប់ឆ្នាំទៅហើយតម្រាំមកដល់ថ្ងៃទី9វិច្ឆិកាដែលយើងបានសេរីភាពវិញដែលលោកសំរងស៊ីឡើងទៅកាន់តំណែងថ្ងៃទី9នេះអញ្ចឹងខ្ញុំអត់មានរឿងត្រូវខ្លាចអ្នកឯងមកបាញ់សម្លាប់ខ្ញុំទេព្រោះរឿងអ្វីអ្វីខ្ញុំដឹងទាំងអស់សាច់រឿងអីអីការងារការទូតការអីអីគឺយើងដឹងអស់ហើយយើងច្បាស់ 100% ថាយើងនឹងទទួលជ័យជំនះអញ្ចឹងយើងអត់មានត្រូវខ្លាចទៀតទេអ្នកឯងប៉ះខ្ញុំបន្តិចក៏លៀកដែរប៉ះលៀកដូចតែគ្នាហ្នឹងកំអាងលោកឯងមានសពាវិតសពាវុធមានកងកម្លាំងយោធាមានអំណាចមានលុយកាក់មានលុយរាប់លានដុល្លារដេកក្រាលលុយក្រាលអីយើងអត់ខ្លាចទេអំណាចមួយហ្នឹងជនផ្ដាច់ការពេលស្លាប់ទៅគឺវេទនាជាងមនុស្សធម្មតាទៅទៀតខ្ញុំអត់ខ្លាចលោកឯងទេហើយខ្ញុំទៅនេះមិនមែនគឺអាសង្ហាហើយនឹងអស្ចារ្យស្អីហើយពលករនៅកូរ៉េធ្វើការសំណងនៅកូរ៉េកំប្រៅភាសាហ្នឹងអាចចាំមើលខ្ញុំទៅដល់ខ្មែរហ្នឹងតើខ្ញុំទៅស្លៀកឈុតធ្វើការសំណងឬក៏ខ្ញុំស្លៀកឈុតអីប្រទេសគេគេអត់មាននិយាយដូចពួកលោកឯងខួរក្បាលឆ្កែអញ្ចឹងទេមនុស្សអវិជ្ជាដូចពួកលោកឯងដោយសារតែអំណាចបុណ្យស័ក្តិទឹកលុយបាំងមុខនិយាយចេះតែនិយាយដើម្បីការពារអំណាចបុណ្យស័ក្តិលោកឯងអត់ទេចាំមើលខ្ញុំទៅតាហ៊ានណាហ៊ានចាប់ខ្ញុំប៉លីសណាសាក់ប្រមាណផ្កាយប្រមាណលោកឯងស៊ីប្រាក់ខែណាណាចាប់មិនស្រួលដាក់ឯងមកដៃម៉ាំងប្រុសមើលក៏អត់ដឹងទួលនីតិការងារអីសោះរាល់ថ្ងៃហ្នឹងស៊ីប្រាក់ខែណារាល់ថ្ងៃគេស៊ីប្រាក់ខែនេះលោកឯងនិយាយមើលនិយាយមកហើយច្រឡាត់ទួមទៅបាញ់ជាមួយអាណាឥឡូវនិយាយមកឥឡូវនិយាយមកពីណាគេអ្នកបជាកងទ័ពទៅណាលោកឯងបជាទៅបាញ់ជាមួយអាណានិយាយមកយកពួកអាខួរក្បាលយួនពួកអាខួរក្បាលឆ្កែអស់នេះឯងក៏សំបំរឹងដែរពួកឯងហើយឡើងចាងហើយអាខ្នងហើយអាខ្សែហើយសំណាច់ឯងយកខួរក្បាលគិតផងមកពួកអាថោកហ៊ុនសែនក៏ឲ្យប្រាក់ខែ150 200ហ្នឹងសំរងស៊ីទៅដឹកនាំប្រទេសបានលទ្ធិប្រជាធិបតេយ្យបានសិទ្ធិសេរីភាពជូនប្រជាពលរដ្ឋខ្មែររាប់លាននាក់បានប្រាក់ខែរាប់ពាន់ដុល្លារឡើងច្រើនជាងហ៊ុនសែនដឹកនាំទៀតអត់ចង់បានពួកអាខួឆ្កែពួកឯងនេះកើតមកប្រៃសុតហ្មងអញ្ចឹងមកថាគ្រោះថ្ងៃគេបរៀនពួកឯងឲ្យល្ងងអញ្ចឹងបានកាន់កំភ្លើងនឹងដូចព្រះអតិទេពធ្លាក់ទៅលើមេឃមកពួកអាមដែលមានកំភ្លើងបាញ់ហើយយើងចេះតែចាញ់បោកពួកវាទៅការពារទឹកដីជន់មានជន់អីដាច់ជើងដាច់ដៃតែជើងដាច់ដៃដាច់តែអ្នកក្រកូនចៅហ៊ុនសែនពោះអាចប៉ុនក៏ជើចូលក្រៅអូខេរស់យប់ស្រីក្មេងស៊ីចោលតារាចម្រៀងនៅសុខខ្មែរស៊ីតាំងខ្ទេចអាឯងស្ដាប់បជាវានោះដាច់ដៃដាច់ជើងនៅអីនោះអីព្រះវិហារនៅអីនោះឯសារឲ្យយើងអត់មានចំណេះដឹងគេបរៀនយើងឲ្យល្ងងគេទៅគេឲ្យ10000 20000លុយខ្មែរយើងជើអើយអរគុណសម្ដេចអីហ៊ុនម៉ាណែតហ៊ុនម៉ាណាបានឲ្យកខ្ញុំមកបេលុយ100000វ៉ុនអា100000លុយខ្មែរនេះទៅស៊ីអីបានប្រហែលថ្ងៃហើយ100000លុយខ្មែរទៅចាយស្អីបាន3ថ្ងៃស្អែកឡើងហូអីស៊ីលេខបានអត់ដែរអញ្ចឹងចង់ដឹងពួកអានឹងខ្លាំងប៉ុន្មានហើយចង់បាញ់មុខនៅពលានយន្តហោះហ្នឹងហើយបាញ់ហ្នឹងមកមិនអាចមានខ្លាចងាប់ទេអាចមានខ្លាចងាប់ទេពួកឯងជីវិតមួយដូចគ្នាទេមួយចានទឹកមួយចានគោកដូចគ្នាទេឯងក៏ស្មានខ្លាចពួកឯងឯងបាញ់អញងាប់ពួកឯងក៏ត្រូវអន្តរជាតិអូសកឯងទៅពូចដែរបដូរជីវិតមួយដើម្បីចាប់ហ៊ុនសែនទៅពូចហើយតប៉ាសង្ហាបន្តិចមិនណយឯងកូរ៉េក៏គេស្គាល់ដែរតែអាសង្ហាហ្នឹងមែនគេអត់ស្គាល់ឯណាយើងអ្នកតស៊ូដើម្បីជាតិមាតុភូមិគេគោរពហ៎មែនធ្វើឲ្យដូចពួកឯងប្រៃហ្នឹងទេបញ្ញាសង្ហាងាប់ឯងមកប៉ាក់ពួកតកូលហ៊ុនជាប់ទោសទាំងអស់ឯងឯងមិនបាច់រត់ទៅណាទេលើភពលោកហ្នឹងឈ្មោះពួកឯងទៅអាមេរិកគេស្គាល់ទាំងអស់ហ្នឹងពួកឯងទៅអាមេរិកស្ទើរតែគេវាស់ដីឲ្យដើរទេពួកឯងកុំអស់ចាពួកឯងកុំ
បោកប្រាស់ប្រជាពលរដ្ឋដែលគាត់មិនដឹងអីពួកឯងអស់ចាតែនៅស្រុកខ្មែរដល់តលក់ជាតិកាប់បំផ្លាញព្រៃឈើប្លន់ដីប្រជាពលរដ្ឋទេពួកឯងអស់ចាតែប៉ុណ្ណឹងទេបើពួកឯងទៅអាមេរិកគេវាស់ឲ្យឯងដើរ1ម៉ែត្រដើរទៅណាទៅណីឯងតែដើរខុសតាពីគំនូសឲ្យគួរគេវាយឯងបែកគេវាយបាក់ជើងលើហ្នឹងឯងកុំអស់ចាពួកឯងកុំបានខ្លាំងតែខ្មែរគ្នាឯងឯងមិនចង់យកពលពតទីចង់ធ្វើរបៀបដូចពលពតអីដាក់ឯងណានៃមើលកុំឯងបានចិត្តស្អែកឡាយទៀតស្អែកមានដំណឹងផ្សេងទៀតថ្ងៃនេះថ្ងៃនេះយើងដឹងថាកងកម្លាំងយោធាគឺចល័តគ្រប់ខេត្តក្រុងទាំងអស់គឺចល័តមិញកំពុងធំកំពុងចាមអីគឺណែនទៅហ៊ានអីបោកឡាញ៉ៃញ៉ៃសិតជារឿងអត់ប្រយោជន៍ទេនិយាយទៅចល័តពេញទៅជារឿងសាមញ្ញឥឡូវនេះកំពុងដាក់កងកម្លាំងយោធាឲ្យទៅចាប់សន្តិសុខយាមទីស្នាក់ការគណៈបកសង្គមជាតិនៅភ្នំពេញចាប់សន្តិសុខទៅអស់ហើយចាប់ទៅអស់ហើយអាពួកនឹងប្រងដាក់គ្រាប់បែកកំទេចទីស្នាក់ការនឹងទៀតដាក់គ្រាប់បែកកំទេចឲ្យវាចោលថាសំងស៊ីបង្កភារវកម្មពួកទៀមវាចោលអញ្ចឹងហើយអាងវាងាយស្រួលតែកំចាត់លោកសំស៊ីពួកហ្នឹងវាខូចអញ្ចឹងបាទរឿងហ្នឹងវាអញ្ចឹងអាសង្ហាបាយមកស្រុកថ្ងៃ9មែនអញហ៊ានរងក្របកំភ្លើងលោកឯងមិនបាច់រងក្របកំភ្លើងអីជំនួសខ្ញុំទេដេកអោប្រពន្ធកូនលោកឯងឲ្យស្រួលទៅព្រោះប្រទេសលោកឯងវាមានសន្តិភាពខ្លាំងណាស់រាល់ថ្ងៃហ្នឹងចោឆក់ចោផ្លន់អាកោរំលោភសម្លាប់សពគ្រប់បែបយ៉ាងសំបីតែជនជាតិអង់គ្លេសនេះប្រហែលថ្ងៃមុននេះគេជនជាតិអង់គ្លេសគេមកទេសចរប្រទេសឯងហ្មងឯណាទៅសន្តិសុខឯណានៅបលិទ្ធានការពារសវត្ថិភាពជនភៀសទេសចរជនប្រជាពលរដ្ឋខ្មែរឯណាទៅសន្តិសុខសវត្ថិភាពពួកអស់លោកឯងលោកឯងចេញមុខមកនេះចេញមុខមកទទួលខុសត្រូវដឹកនាំប្រទេសឈួតអញ្ចឹងពួកអាឈួតដល់ពេលការពារសវត្ថិភាពមិនបានថាអឺម្នាក់ស្រីជនជាតិអង់គ្លេសនឹងគ្នាលងទឹកងាប់ពួកឯងក៏ហួសហេតុពេកហ่ะបើមិនបានជួយជោគជួយចែកទៅកុំយកជើងរៀបទឹកគេនៅប្រទេសគេដតីប្រទេសសេរីភាពរបួសតាបន្តិចគេសុំទោសលោកចកងសុំទោសគេផ្ដល់លុយឲ្យរាប់ម៉ឺនដុល្លារពួកឯងទៅនិយាយដាក់កំហុសទៅលើជនរងគ្រោះទៀតអីពួកនេះដឹកងំរងឯងចេះអីសោះសល់4ថ្ងៃទៀតទេជាថ្ងៃដែលយើងបានជោគជ័យហើយចាំមើលតើវាមានអាភូតហេតុអីអាភូតហេតុទី1គឺបរាជ័យរបបប្រជាការហ៊ុនសែនអាភូតហេតុមួយទៀតគឺយើងទទួលបានជោគជ័យដោយសារសំស៊ីគាត់ហ៊ានចូលស្រុកអាភូតហេតុមាន2អញ្ចឹងណាមាន2អញ្ចឹងវត្តភ័យចុយមរៃអភ័យបើកងកម្លាំងយោធាប៉េះអឹមអីអីការពារលោកសំស៊ីទាំងអស់ហើយរឿងអីដែលពួកគាត់ទៅបាញ់សំស៊ីហ៊ុនសែនអត់ដឹងខ្លួននេះចាំថ្ងៃ9ភ្នាល់ភ្នាល់ចង់ដាក់ប្រមាណលានចង់ដាក់ប្រមាណ10000ដុល្លារក៏បានដែរភ្នាល់ពីណាកូនចៅហ៊ុនសែនហីអាណាអាខាន់សវណ្ណហីហើយចង់ភ្នាល់ដាក់លុយហីមកឲ្យចេញមកអាសើងឯងមិនបាច់រត់ទៅយួនទេខារ៉ាអូខេឯងនៅកំពង់សោមអីមិនបាច់តាន់បិទទេខារ៉ាអូខេស្រីយួនស្រីចិនរួមសៀតឯងមិនបាច់តាន់បិទទេអាសើងឯឡាមកឯងចេញមកភ្នាល់ពួកអាណាសវោលុយភ្នាល់មកពួកអាកាមនុស្សពួកអាសុំគីឯអាណាអានៃណៃណាអួតកំភ្លីកំភ្លើងអីមកឯងចង់ភ្នាល់ដាក់ម៉ានម៉ាពួកឯងសំផាមែនអមនួតម៉ែពួកឯងប្រជាជនខ្មែរ15លាននាក់មានត្រូវខ្លាចពួកឯងកងកម្លាំងយោធា10000នាក់ទេ10000នាក់ទៅហ៊ានផនយួនប្រកបនៅក្នុងស្រុកខ្មែរណា20000នាក់គឺខ្មែរសុតហើយចាំមើលបែរហ៊ានផ្ទុះគ្រាប់មកគ្រាប់ទៅហ៊ានខ្មែរដាក់វិញឯងបងភ្លឹងលើហ្នឹងអាហ្នឹងបើសិនពួកឯងហ៊ានលេងសាពីវុធថៃក៏គេការពារលោកសំស៊ីឯងថាបាញ់ចូលទឹកដីថៃតាមមកភិចមិនបាច់ចាំផ្លោងគ្រាប់ដល់ប្រទេសគេទេអាគាត់ធំឈ្គាមឈ្គាមគ្រាប់ហ្នឹងក៏គេចាប់ឯងដែរថ្ងៃកុំឲ្យអួតអាអួតអាផេះធំតាក្លិនគ្រាប់កំភ្លើងទៅដល់ប្រទេសថៃក៏គេចាប់ឯងដែរ
គេបាញ់ក្បាលឯងវិញបែកលើហ្នឹងឯងកំអាងកំភ្លើងច្រេះចាប់ឯងសល់ពីវៀតណាមសល់ពីរុស្ស៊ីនោះពួកឯងអាចអាមកមៀចមិនស្គាល់ភ្លើងពួកឯងនេះអស់ចាមួយមួយបានពុកលួយជក់ឈាមរះ30 40ឆ្នាំបានលួយដាក់ធនាគាររាប់ពាន់លានដុល្លារនិយាយពីអូសាច់ស្រស់ឈាមស្រស់រមាផ្លាប់អស់នេះការងារចល័តទួបរ៉ាំបូម៉ែវារ៉ាំបូគេឯងនៅរ៉ាំបូក្នុងរឿងអាមរិចឯងបាញ់មួយវៀតណាមបាញ់មួយយួនឯរ៉ាំបូសុខខ្មែររ៉ាំបូបបហិនតបាយរមាថោកទៀតស៊ីបាយអស់តាំងករ៉ាំបូម៉ែឯងស្អីនៅក្នុងទីក្រុងហ្នឹងរមាថោកឯរ៉ាំបូឯងនោះទៅបាញ់នៅព្រំដែនយួនអាហ្នឹងបានវាសាហាវជាងអាមរិចរ៉ាំបូម៉ែវានៅនឹងព្រំដែនប៉ៃលិននៅម្ដុំប៉ោយប៉ែតកាស៊ីណូខារ៉ាអូខេនឹងក្បែរក្បែរហ្នឹងមិនដែលទៅណាឆ្ងាយដោះតែក្រកក៏ភ្លើងចូលខារ៉ាអូខេផឹបអញញឹមស្រស់ស៊ីឆ្ងាញ់ដេកឆ្ងាញ់ប្រជាពលរដ្ឋទឹកភ្នែកនឹងរ៉ាំបូវាទៅនឹងប្រង់ទៅបាញ់ពលករនៅថៃនឹងរ៉ាំបូវានឹងអីពលករនៅថៃនឹងទៅដកដលងនោះវាអនុសារ៉ាំបូអូនិយាយពីអាបងតឡោកវានោះអាខ្លាបងតឡោកមិនមែនដាក់មួយដាក់ប្រអប់សក់ពីរចងលួសភ្ជាប់គ្នាទៀតណារមាស្លាប់តយម៉ាយអាយ៉ាងនឹងយ៉ាងនឹងអញថាឈួតសតរងថ្ងៃរ៉ាំបូនិយាយពីសំងែចាំបាញ់ក្រុមឧទាមឧទាមម៉ែវាសពលករនៅថៃកាប់តឡោកដាំពោតអើអើខំគ្នារលុយស៊ីបាយចង់បានសរាំបូរាំអីក៏ទួយត្មែវាអស់នេះហើយចាំមើលឯងណាកុំឲ្យទុកពួកឯងនេះប្រវត្តិសាស្ត្រចាមកពួកឯងទុកទាំងអស់បេបុកម៉ែវាក៏ទុំម៉ាចោបេបុកហើយទៅបាញ់មួយណាឲ្យស្រួលឯងណាឲ្យទៅបាញ់ជាមួយណាយ៉ាបេឲ្យលីចេះនេះអញឃើញឲ្យលីចេះលីនឹងឯងមិនឯប្រងផ្លោងទៅណាហ្នឹងស្អីពួកយួនយ៉ាងម៉ែក្រុមម៉ាចងរៃអត់ខួរក្បាលគិតអាឈួតដោយសារស្រុកខ្មែរវាអត់ការងារធ្វើទេអាមិនគាត់ទៅខ្ញុំគេនៅប្រទេសថៃហ្នឹងបើប្រទេសឯងមានការងារធ្វើគាត់មិនទៅទេអាឈួតគ្នាទៅដាំពោតដាំតលងលីសៅលីអីឲ្យគេដាក់ឡានយកទៅលក់ហ្នឹងអូយឯងទៅអីក៏សម្បំរឹកម៉េចបិទច្រកព្រំដែនច្រកអីហ្នឹងក្រុមម៉ាអត់ខួរបានមានបានតែគ្រួសារវាអត់មានគិតអ្នកដតីឯងវាមានហើយពួកឯងនោះពួកឯងវាមានអំណាចឯងមានបុណ្យស័ក្តិឯងទៅទិញសាក់ពាក់ទៅទិញគេម្ដង5,000 10,000 ដុល្លារ20,000 ដុល្លារឯងវាមានហើយតែពួកគាត់វាមានស្អីរស់នៅទាំងឈឺចាប់រត់តែស្អីស៊ីគ្មានបែកបងបែកប្អូនកឆ្នាំងបាយមិនដឹងនៅណាម៉ែមិនដឹងនៅណាវេទនាណាបានគាត់រត់ទៅធ្វើការនៅស្រុកថៃរាប់លានអ្នកមិនមែនតិចណាមិនមែនទៅធ្វើការនៅស្រុកថៃ2 3អ្នកណាថា2 3អ្នកវាមិនអីទេលេងទៅមកបាប្រទេសកម្ពុជាទៅឡើងចង់ខុសអស់លេងនៅសោះចាស់ចាស់នៅយាមផ្ទះអូយប៉ុនប៉ប៉ុនហ្នឹងវាថាអើយដឹកនាំដោយខ្លាសេដ្ឋកិច្ចនៅអាស៊ីគ្មានប្រទេសណាប្រៀបប្រហែលប្រទេសកម្ពុជាទេស្អីក៏មានដែរញ៉ាពួកអានេះអួតចុយម្រាយអួតរងាខួរក្បាលពួកអានេះនឹងកើតចេញពីអីមកអត់យល់បងអត់យល់បានមកជេរវាខ្លះឲ្យឲ្យវាដឹងខួរឲ្យវាឆ្លាស់ខួរខ្ញុំអត់មានវិភាកដូចបណ្ឌិតអីណាអីសុកទូចអីបណ្ឌិតអីក្បាលធំអីណាមកវិភាកអីណាអួតឯងបញ្ញវីបញ្ញវន្តអត់មានអួតទេវើយអត់មាននិយាយអួតដូចពួកឯងទេអាចអួតគេទេព្រោះបណ្ឌិតពួកឯងរាល់ថ្ងៃនេះក៏វាមិនថ្លៃធ្នូបានដែរពួកឯងនេះតែគេឲ្យលុយគេឲ្យទៅហើយវិភាកគ្មានដឹងខលនឹងតែដូចតែគ្នាហ្នឹងអាចដូចតែគ្នាហ្នឹង
ហើយរៀនប្រមាណឆ្នាំចេះច្រើនយ៉ាងណាក៏ដោយហើយរៀន10 20ឆ្នាំបានអីបញ្ញាបត្រចប់បណ្ឌិតអីក៏ដោយហើយបានតែ10,000 ដុល្លារហ្នឹងបំទឹកដីកម្ពុជាពីមុន8ដល់100,000គីឡូម៉ែត្រកោះត្រល់ផុនខ្មែរវាថាកោះត្រល់កាត់ឲ្យយួនណាតាំងពីជំនាន់ប្រាំងលើហ្នឹងបំវិភាគខុសស្លុយលើហ្នឹងអារឿងនេះវាចឹងហើយរៀនអស់ទឹកបិចអីពួកឯងគ្មានឧត្តមគតិស្រឡាញ់ជាតិអត់មានភាពស្មោះត្រង់ឯងរៀនយ៉ាងណាក៏ដោយខាតតែពេលវេលាអស់ទឹកបិចអស់ទលុយម៉ែឲ្យឯងទេបណ្ឌិតអាចអីអាក្លាអើយមិនគ្រប់ត្រូលទេសំស៊ីវល់ចូលស្រុកសំស៊ីអត់ប្រយោជន៍អាសម្បើមឯងរាល់ថ្ងៃនេះនិយាយក្នុង Facebook គេឲ្យលុយឯងនិយាយទៅឯងស្អីអាមួយនៅថៃស្អីអាស្អីស្អីទៅអាហ្នឹងក្មេងដាំដលងនៅស្រុកខ្មែរអើស្រុកថៃឯងលីពូតឡើងឡានឲ្យគេសិតថាខ្លួនឯងប្រុសស្អាតក្រុមមកអាកាមនុស្សមកបាត់សង្គមអើយមិនគ្រប់ត្រូលសំស៊ីទេឯងបាច់គាំទ្រទេឯងទៅផ្លាប់ឯណាក៏ទៅទៅមុខឯងនេះមិនហូមជើងលោកសំស៊ីមកឯងប៉ះផងមកអាចធ្វើដូចឯងនឹងអីព្រះអតិទេពអីមិនគាំទ្រសំស៊ីមួយមិនសំស៊ីអលាយឯងឯងបាច់គាំទ្រឯងអត់ក្បាលឯងមួយក៏បាច់ក៏អត់ទៅគេមិនតែអណោបឯងគាំទ្រទេអត់អត់ឯងគាំទ្រសំស៊ីមួយមិនគណៈបកសង្ជួយសង្គ្រោះជាតិនឹងអាលាយហីលោកសំស៊ីមិនអត់ហ៊ានចូលស្រុកហីយីអានេះអេខ្ញុំពលករនៅថៃក្រមអាឆ្កែឯងបាច់គាំទ្រទេអញក៏មិនវឯងគាំទ្រដែរអត់ឯងម្នាក់ឯងកាកមនុស្សឯងមកគាំទ្ររងាប់អីទៅគាំទ្រសម្ដេចឯងទៅបានលុយច្រើនកាប់បំផ្លាញព្រៃឈើពុកឲ្យលួយជាមួយគ្នាហ្នឹងស្តែងនិយាយអើខ្ញុំខាងប្រជាជនណាក៏បានឲ្យយកខ្ញុំទៅធ្វើការជាមួយខ្ញុំស្ម័គ្រចិត្តទៅធ្វើយីអានេះអានេះនិយាយចង់ទៅលីកំភ្លើងអាបេបុកអីដូចពួកអាដែងនោះដែរយ៉ាងទៅណាយីអាក៏សម្បើមរឹកណាណែមិនបាច់គ្រប់ត្រួតសំស៊ីទេរួមជើងគាត់មិនឲ្យឲ្យប៉ះផងអាយគ្មានវាសនាបានមើលមុខគាត់ទេអាយបាច់មើលមុខគាត់ទេអស់ចាយអស់ចាមែនធ្វើដូចវានឹងអីណាអ្នកតំណាងរាជជាន់ខ្ពស់មកអាសំគិសរត់តុករត់អីនៅហាងនៅថៃសោះហើយដើរបោសសម្រាមបោសអីក្នុងហាងសោះក៏សម្បើមរឹកមែនអានោះស្អីបានគេឲ្យលុយតិចតួចជាងគ្នាតែចាយលុយគេឲ្យទៅម៉ាន់ពី3មិនពី3000ដុល្លារទេអាសេរីមុខឯងគេឲ្យតែ200ដុល្លារនិយាយបាត់បើឯងមិនដែលស្គាល់លុយអាចនិយាយតែនោះមួយទេមិនមែនឌីលទាំងអស់ឲ្យតែ100ដុល្លារអូយអរគុណបង100ដុល្លារខ្ញុំនឹងគ្រប់ត្រសម្ដេចខ្ញុំឡាយសរសើរពីសម្ដេចបាទអរគុណច្រើនបងប្អូនបាទស្អែកយើងឡាយបន្តទៀតប្រហែលថ្ងៃទី9ខ្ញុំអត់បានឡាយទេគឺខ្ញុំឡើងជិះយន្តហោះពីនេះទៅហើយខ្ញុំចុះនៅសេអ៊ូលចេញពីសេអ៊ូលទៅខ្ញុំចុះនៅសៀមរាបតែម្ដងពលានយន្តហោះអន្តរជាតិអពលានយន្តហោះខេត្តសៀមរាបចាំជួបគ្នាពុកម៉ែបងប្អូនបាទហើយលពូអ្នកមីងមកពីប្រទេសផ្សេងផ្សេងគឺគាត់ចុះនៅថៃហើយតែខ្ញុំទៅមកប៉ែកផុនខ្ញុំយើងចែកគ្នាដើរផ្លូវបាទហើយបងប្អូននៅជប៉ុនគឺចោះនៅថៃបងប្អូនពីអាមេរិកក៏ចោះនៅថៃដែរចំណែកខ្ញុំគឺគេដាក់គោលដៅមួយគឺដាច់ខាត់ត្រូវតែទៅចោះនៅខេត្តសៀមរាបតែម្ដងចោះនៅសៀមរាបហើយបើថ្ងៃណាមួយបាត់បង់ខ្ញុំអីអត់ឃើញខ្ញុំអីមិនបាច់ទៅស្ដាយសំណោះអីសោកសៅអីទេដាក់តាបាយសែនឲ្យខ្ញុំបន្តិចទៅបានហើយធ្វើម៉េចបើវាស្លាប់វាស្លាប់ហើយអាណាគេរស់នៅអមតៈជីវិតគង់តែស្លាប់ដូចគ្នានឹងហើយបើខ្ញុំស្លាប់បាត់បង់ជីវិតហើយក្រោកឈរទៅយើងតស៊ូទៅតស៊ូដើម្បីរងយុត្តិធម៌ជូនអ្នកដែលស្លាប់ដែលគ្នាធ្លាប់តែទាមទាររងយុត្តិធម៌ជូនជាតិហ្នឹងយើងក្រោកឈរទាំងអស់គ្នាមិនមែនខ្ញុំងាប់ទៅគ្នាយើងឡើងហ៊ានក្រោកឈរអីណាបើខ្ញុំងាប់ទៅក្រោកឈរទាំងអស់គ្នាទៅហើយយើងប្រឆាំងអារបបជនផ្ដាច់ការសម្លាប់មនុស្សហ្នឹងទៅ
ប្រឆាំងវារហូតទល់តែវាសំទោសប្រជាពលរដ្ឋយើងវិញតើវាចោះចេញពីអំណាចបានយើងអស់ចិត្តតស៊ូទាំងអស់គ្នាធ្វើបានទេប៉ុណ្ណឹងមុនខ្ញុំស្លាប់ទៅខ្ញុំសុំផ្ដាំផ្ញើប៉ុណ្ណឹងខ្ញុំអត់និយាយអីលេងសើចច្រើនខ្ញុំចង់និយាយតែប៉ុណ្ណឹងឯងមុនខ្ញុំស្លាប់ទៅយើងក្រោកឈរស្លាប់ទៅហើយក្រោកឈរមិនមែនខ្ញុំស្លាប់ទៅហើយខ្លាចគេកាន់តែលើសដើមឯងក្រោកឈរទាំងអស់គ្នាជីវិតមានតែមួយដូចគ្នាទេបើប្រទេសជាតិអង្គុយតែដឹកនាំដោយជនផ្ដាច់ការអញ្ចឹងតើយើងរស់ស៊ីអីកើតមានលុយ1លានដុល្លារ10000ដុល្លារស្អីក៏ដោយបើប្រទេសជាតិខ្វះសន្តិសុខសុវត្ថិភាពអញ្ចឹងគង់ថ្ងៃណាមួយចោលអាកយើងប្លន់យកលុយទាំងអស់ហ្នឹង1លានដុល្លារទៅចាយនៅស្រុកខ្មែរប្រមាណបើអត់ការងារធ្វើផងមានតែលុយយកទៅចាយនឹងចាយទៅរស់ស៊ីអីកើតអត់មានរស់ស៊ីអីកើតទេចាយតែ2ខែអស់ហើយ1លានដុល្លារហ្នឹងបើយើងអត់ក្រោកឈរគិតខ្វាយខ្វល់រឿងសេដ្ឋកិច្ចរឿងអន្តរជាតិដាក់ទណ្ឌកម្មផងយើងគិតតែអើយខ្លាំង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 អាគេបិទឡើងឯនោះអស់ហើយហ្នឹងបាទខ្ញុំក៏អត់ចង់និយាយច្រើនប៉ុណ្ណឹងតែ2ម៉ោងហ្នឹងបានព្រោះឈឺកដែរហើយប្រហែលថ្ងៃនិយាយជាប់គ្នារហូតបើយើងអត់និយាយអត់កើតទេរឿងហ្នឹងត្រូវតែនិយាយថ្ងៃទី9ខ្ញុំនៅលើយន្តហោះទេអត់បាននិយាយទេអញ្ចឹងបានខ្ញុំចង់និយាយថ្ងៃហ្នឹងឲ្យហើយទៅហើយបងប្អូនយើងដែលចូលថាវិការហ្នឹងខ្ញុំបានអានឈ្មោះខ្លះដែរហើយមិញបានអានត្រួសត្រាសហើយមិនដឹងណាដឹងណីវល់វក់ពេញហ្នឹងការងារដឹងណាដឹងណីអាឈ្មោះអង់គ្លេសផងអានត្រូវទៀតតែក៏អរគុណពួកយើងដែលនៅកូរ៉េហ្នឹងចេះបានជួយគ្នារហូតយើងនេះអីស្រាប់លុយប៉ុណ្ណឹងឲ្យជួយគ្នាទៅបងប្អូនយើងនៅថៃគាត់លំបាកជាងយើងផងជួយគ្នាទៅថ្ងៃណាទៅប្រទេសជាតិយើងរីកចម្រើនទៅយើងវាលែងអីវិញហើយយើងរស់នៅស្មារភាពគ្នាហើយគ្មានអាណាខ្ពស់គ្មានអាណាទាបទេស្មារតែគ្នាទាំងអស់ហ្នឹងខ្ញុំមិនមែនតែឯកឧត្តមអុកញ៉ាឯខ្ញុំដូចតែគ្នារីកដូចគ្នាបាទតែយើងដូរទៅយើងស្មារភាពគ្នារស់នៅទូធាដូចតែកូរ៉េអញ្ចឹងឃើញកូរ៉េស្មារភាពគ្នាចេះអ្នកមានប៉ះអ្នកក្រកោកលុយបងឲ្យអ្នកក្រ10000ឡាអ្នកក្រឡើងជាអ្នកមានវិញអូអ្នកមានទៅប៉ះអ្នកក្រទៀតអ្នកក្រទៅប្តឹងប៉ូលីសមានទៀតជួនកាលឡានគេអត់បើកផងអានោះធ្វើដើរដួលទៅក្បែកដួលមុខឡានគេថាឡានកិនអត់មានកាមេរ៉ាអ្នកក្រនោះទៅប្តឹងប៉ូលីសអ្នកមានចាប់គុកលុយខាត់ទៀតស្រុកគេអញ្ចឹងហើយទៅប៉ះគេបាទអរគុណច្រើនបាទយើងនិយាយកាន់តែទៅមុខទៅមុខបាទនៃឈឺកប៉ណ្ណឹងចុះបាទចាំស្អែកយើងនិយាយទៀតស្អែកម៉ោង6 7យប់នៅកូរ៉េយើងឡាយបន្ថែមទៀតព្រោះស្អែកនឹងមានតំណែងថ្មីទៀតឯងតំណែងថ្មីគឺលេចចេញពីខាងផុនមន្ត្រីផុនយើងគឺឲ្យសញ្ញាមកទាំងអស់យើងនិយាយបន្ថែមទៀតខុសត្រូវអីប្រហែលជាបងប្អូនយើងស្ដាប់បានឯងភាសាខ្ញុំនិយាយបាទអូខេចាំស្អែកយើងស្ដាប់ដំណឹងបន្តទៀតតើមានបញ្ហាអីកើតឡើងចំពោះការធ្វើដំណើរមាតុភូមិនិវត្តវិលចូលប្រទេសកម្ពុជាលោកប្រធានយើងតាមដានទាំងអស់គ្នាបងប្អូនបាទយើងប្រហែលថ្ងៃនេះត្រូវតាមដានហើយជាពិសេសរឿង Facebook ហ្នឹងក៏មកបិទឲ្យសោះត្រូវមើលក្នុង Facebook ឲ្យចែកព័ត៌មានហ្នឹងទាំងអស់ឲ្យអន្តរជាតិគេដឹងឮផងឲ្យគេជួយមើលគេជួយថែផងអត់មានហើយអើចឹងអត់កើតទេណាត្រូវឲ្យសកម្មតិចប្រហែលថ្ងៃហ្នឹងសកម្មរឿងទូរស័ព្ទអីបើមានបញ្ហាអីចាប់ថតយកមកអ្នកដែលអមណៅលោកប្រធានមិនមកសកម្មមែនទេកាមេរ៉ាមែនអីតែចាប់ថតឲ្យជាប់កុំឲ្យនេះកុំឲ្យឃ្លាតពីយើងកុំឲ្យគេធ្វើបាបគាត់អត់ឲ្យធ្វើបាបគាត់ទេខ្ញុំមិនដឹងខ្ញុំអត់ទាន់និយាយថាខ្ញុំចោះយន្តហងជាមួយលោកប្រធានឬអត់ខ្ញុំអត់និយាយទេភាសាហ្នឹងខ្ញុំអត់និយាយទេប្រហែលជាអាចទៅជាមួយគ្នាឬក៏បែកផ្សេងពីគ្នាឬគាត់ចោះនៅភ្នំពេញខ្ញុំចោះនៅសៀមរាបហើយលោកពូអ្នកមីងផ្សេងប្រហែលចោះនៅថៃអីអត់ខ្ញុំដឹងព្រោះយើងចែកជា3គោលដៅផ្សេងគ្នាហើយហើយយើងចាំមើលថ្ងៃ9ទៅដឹងលទ្ធផលហើយបាទដឹងថ្ងៃ9ហ្នឹងគឺដឹងគ្នាហើយបាទអរគុណបាទសូមជម្រាបលាពុកម៉ែបងប្អូនទាំងអស់